សូមគោរពនឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានជានិច្ចនិងផ្សេងផ្សេងតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាខ្ញុំនេះជាមាតសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមិននៅស្ងៀមមុននេះបន្តិចសម្ដេចដេជោបានចូលរួមបារំលែកទុកគ្រួសារឈីរិទ្ធីនិងបានចូលរួមបនជាទឹកប្រាក់បាមួយចំនួនរហូតដល់បងប្អូនជាទីគោរព បងជីរិទ្ធីដែលជាឈីដែលមានសមត្ថភាពពោពេញទៅដោយទេពកោសលប្រកបដោយសេចក្តីគោរពអំពីសំណាក់បាឈីទូទៅនៅពេលថ្មីៗលោកបានទទួលមរណភាពដោយរោគពីតការទទួលមរណភាពឈីរិទ្ធីនេះធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលបាននឹងគួរឲ្យសោកស្ដាយយ៉ាងខ្លាំងដែលបាត់បង់ធនធានមនុស្ស ដែលមានសមត្ថភាពមានទាំងទេពកោសលបាទដែលតែងតែបង្ហាត់បង្រៀនក៏ដូចជាផ្ដល់ចំណេះដឹងល្អៗជូនដល់បេក្ខជននិងបេក្ខនារីដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ លាចាក់លោកនេះជារៀងរហូតកាលពីយប់ថ្ងៃទី21ខែតុលាឆ្នាំ2020ដោយសារតែជំងឺលើឈាមនិងលើជាតិស្ករឡើងខ្ពស់ដែលទើបតែនឹងធ្វើទុកខ្លាំងនៅប្រហែលជាមួយខែចុងក្រោយនេះឯងជាក់ស្ដែងដំណឹងដ៏សោកសៅនេះត្រូវបានមិត្តរួមការងារបានអ្នកធ្លាប់ស្គាល់និងអ្នកគ្រប់គ្រងឈីរិទ្ធីបានចូលរួមចំណែកដល់ក្រុមគ្រួសាររបស់លោក ដែលត្រូវបាត់បង់សមាជិកគ្រួសារដ៏សំខាន់ម្នាក់នេះយ៉ាងបាទទោះបីជាយ៉ាងណាគឺនឹកស្មានមិនដល់ដោយសារតែបាការបាត់បង់របស់លោកគឺលឿនពេកដោយឡែកនៅមុននេះបន្តិចបើយោងទៅតាមគណនី Facebook របស់កញ្ញាបាទជេសីកាបានបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមយ៉ាងដូចនេះថាគណៈកម្មាធិការ នៅក្នុងកម្មវិធីប្រកួតមុខម្ហូបលំដាប់ពិភពលោកជាមួយនឹងឈីរិទ្ធីបានជូនដំណឹងសម្ដេចបានចូលរួមរំលែកទុកនឹងចូលបុណ្យបាជាទឹកប្រាក់ចំនួន 5,000 ដុល្លារបាទនៅក្នុងនោះកញ្ញាក៏បានបញ្ជាក់បន្ថែមទៀតថាសូមអរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកទេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលតែងតែយកចិត្តទុកដាក់ ដល់កូនចៅនៅពេលកូនចៅជួបការលំបាកនិងគ្រាលំបាកបាទមិនថាពេលណាបាទវិនិតទីណាលោកទាំងពីរតែងតែបាទជួយគ្រប់ពេលសូមអរគុណប៉ាប៉ាបាទដែលបានអញ្ជើញចូលរួមបាទតំណាងជំនួសលោកទាំងពីរពាក់ព័ន្ធជាមួយនឹងបញ្ហាបាត់បង់ឈីរិទ្ធីនេះបាទធ្វើឲ្យមហាជនជាច្រើនមានការសោកស្ដាយយ៉ាងខ្លាំង បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like